ប្រាណនៃភាពមួយនេះយេហ្វឹងក៏បានដឹងអំពីវត្តមានរបស់ពួកគេផងដែរប៉ុន្តែជ័យក៏បានលើកឡើងថាគ្រាន់តែអត្ថន័យនៃចម្រៀងរបស់គាត់មួយនេះវាពិតជាអស្ចារ្យខ្លាំងមែនទែនប៉ុន្តែចាក៏ប្រាប់ឲ្យតោះទៅចំណែកឯយេហ្វឹងវិញពិតជាខឹងជាមួយនឹងអាស៊ីស្ទឹមនឹងខ្លាំងមែនទែនបើវាមិនមែនខ្លាំងជាងគាត់នោះទេក៏ប្រកាសជានឹងឯហោះហើរដូចជាគេឯងដែរហើយស្រាប់តែពេលនោះពុទ្ធចាស៊ូព្រមទាំងពុទ្ធជ័យនឹងក៏បានអមគ្រប់មកកាន់គាត់ហៅគាត់ថាជាលោកពុទ្ធចាឬដូច្នេះយេហ្វឹងក៏ឆ្ងល់ហើយអ្នកទាំងពីរច្រឡំមនុស្សទៅដឹងពុទ្ធជ័យក៏បានគាត់ថាខ្ញុំមិនបានឃើញថាពលវិញ្ញាណប្រែប្រួលក្នុងខ្លួនរបស់គាត់នោះទេក៏ប៉ុន្តែតាមមនុស្សធម្មតាអាចសម្រេចនៅចម្រៀងដ៏អស្ចារ្យបែបនេះដោយមិនដេចទៅពុទ្ធចាស៊ូក៏យល់ស្របផងដែរចំណែកឯយេហ្វឹងវិញក៏បាននិយាយថាអ្នកទាំងពីរខ្ញុំគ្រាន់តែជាមនុស្សធម្មតាម្នាក់ដែលឡើងភ្នំបែបឆ្នាំប៉ុណ្ណោះតើអ្នកទាំងពីរចង់បានអ្វីពីខ្ញុំមែនទេឬថាជាមនុស្សធម្មតាពុទ្ធចាស៊ូក៏ថាតើខ្ញុំយល់ខុសទេដឹងចំណែកឯពុទ្ធចាវិញក៏ថាតើក៏ចង់ឯងមើលមានសត្វអណ្ដើកដែលត្រូវបានព្យួរនោះវាពិតជាមិនធម្មតាទេគេគឺជាអធិរិបិសាចឃើញពួកគេសម្លឹងមើលដូចនេះយេហ្វឹងក៏ថាអ្នកទាំងពីរអណ្ដើកមួយនេះខ្ញុំទុកចំហុយវាឲ្យកូនសិស្សរបស់ខ្ញុំមានកម្លាំងណាស់ទេខ្ញុំនឹងមិនឲ្យអ្នកទាំងពីរឡើយឬថាជាធ្វើសោកពួកគេទៅពីរនាក់ក៏ភ្ជាប់អត់ខ្លាំងមែនទែនបរមម្នាក់នេះពិតជាគួរឲ្យខ្លាចខ្លាំងណាស់រួចហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានសុំទោសទៅកាន់យេហ្វឹងអញ្ចឹងទៅយេហ្វឹងក៏ឆ្ងល់ហើយថាតើអ្នកហាក់ក្បិតគត់ទេពាក្យនេះល្ងងគេដឹងខ្ញុំបាននិយាយរួចហើយថាខ្ញុំគ្រាន់តែជាមនុស្សធម្មតាប៉ុណ្ណោះពុទ្ធជ័យក៏បានខ្សឹបប្រាប់ថាខ្ញុំបានលើកច្រើនខ្លាំងណាស់ដែលពុកបិសាចដែលមានកម្រិតពុកពួរហ្នឹងពួកគេតែងតែបន្លំខ្លួនធ្វើជាមនុស្សមើលទៅបរមម្នាក់នេះក៏មិនមែនជាករណីលើកលែងដែរពុទ្ធចាស៊ូក៏ថាពិតមែនហើយរួចហើយពួកគេក៏បាននិយាយថាតាមពិតទៅពួកយើងគ្រាន់តែមានការចាប់អារម្មណ៍ជាមួយតន្ត្រីរបស់អ្នកប៉ុណ្ណោះលើថាពួកគេចូលចិត្តចម្រៀងរបស់គាត់យេហ្វឹងក៏ពិតជាសប្បាយចិត្តអញ្ចឹងហើយបើសិនមកអ្នកទាំងអស់គ្នាចូលចិត្តចាំខ្ញុំជិះមួយបាត់ទៀតឲ្យអ្នកស្ដាប់ទៅចោលលើដូច្នេះពួកគេទាំងពីរនាក់ពិតជាមានការរំភើបយើងមិនដឹងថាចម្រៀងមួយនេះគឺជាចម្រៀងអ្វីផងពួកគេបានស្រែកហៅថាចម្រៀងមួយនេះពិតជាអស្ចារ្យខ្លាំងណាស់ជក់ចិត្តដិតអារម្មណ៍តែម្ដងបន្ទាប់ពីស្ដាប់រួចពួកគេទាំងពីរនាក់ក៏បានអស់សម្លេងអំពីអរគុណទៅកាន់លោកម្ចាស់យេថាពួកគេនឹងមិនបំភ្លេចចម្រៀងដ៏អស្ចារ្យរបស់គាត់ឡើយពុទ្ធចាស៊ូក៏បន្តថាលោកម្ចាស់បើសិនបានអ្នកត្រូវការអ្វីអីអាចប្រាប់មកកាន់យើងបានបើទោះបីជាអ្នកឲ្យយើងឡើងភ្នំដើរចុះសមុទ្រភ្លើងក៏ដោយក៏យើងយល់ព្រមផងដែរយេហ្វឹងក៏ប្រាប់ថាមិនចាំបាច់នោះទេអ្នកទាំងពីរគួរតែពាក់សម្លៀកពាក់សិនទៅហើយដោយសារតែសារសរបស់សត្វចំណាយទាំងអស់នេះវាពិតជាមានចំណុចច្រើនអញ្ចឹងហើយអ្នកទាំងពីរគួរតែមានវិធីសាស្ត្រយកវាទៅជាមួយហើយពុទ្ធចាស៊ូក៏បានគិតថាជាមួយនឹងកម្លាំងដ៏អស្ចារ្យរបស់គាត់ការវេចខ្ចប់សត្វចំណាយទាំងអស់នេះវាពិតជារឿងដ៏ងាយស្រួលពុទ្ធជ័យក៏បន្តបើគាត់និយាយដូចនេះទៅហើយតើអាចទេថាគាត់ចង់បានកំណប់ត្ររបស់គ្រួសារលីរបស់ខ្ញុំដែលវាគឺជាចិញ្ចៀននៃលំហយេហ្វឹងក៏សួរបញ្ជាក់ថាតើអ្នកទាំងពីរមិនអាចធ្វើបានទេមែនទេអញ្ចឹងមិនអីនោះទេយ៉ាងណាមិញខ្ញុំគ្រាន់តែជាមនុស្សធម្មតាពិតជាមិនយល់អំពីរឿងទាំងអស់នោះទេតែពុទ្ធជ័យក៏បានបញ្ឈប់ព្រមទាំងបញ្ចេញនៅចិញ្ចៀនលំហអាកាសចេញមកដែលនាងនឹងប្រកល់វាទៅឲ្យគាត់យេហ្វឹងក៏សរសើរថាពិតជាអស្ចារ្យណាស់ពុទ្ធចាស៊ូក៏បន្តថាតើអ្នកស្គួតមែនទេពុទ្ធជ័យក៏ថាចាប់ទុកវាធ្វើជាអំណោយទៅចោះក៏ប៉ុន្តែពុទ្ធចាស៊ូក៏បានឃើញទៅកាន់ប៉ែមួយដែលបញ្ចេញនៅពន្លឺដ៏បរិសុទ្ធពួកគេក៏លន់មាត់ដំណាលគ្នាថាតើអាចទេថាគាត់គឺជាគ្រូក្បាច់គុណដ៏បរិសុទ្ធរួចហើយពួកគេក៏លុតជង្គង់និយាយទាំងទឹកភ្នែកថាតើប៉ុណ្ណេះមានសង្ឃឹមហើយកាត់មកកាន់កញ្ញាលីដែលកំពុងតែវឹកហាត់ថាពួកនៅវិញនាងក៏បានឃើញទៅការពុទ្ធចាទាំងពីរកំពុងតែធ្វើដំណើរមកពុទ្ធយាយក៏បានសួរថារីលែនហៅតើវាមានរឿងអ្វីកើតឡើងនៅលើភ្នំមួយនេះឲ្យពុតប្រកាសកញ្ញាលីក៏ប្រាប់ទៅថាពីដំបូងនាងកំពុងតែវឹកហាត់នោះទេតែបន្ទាប់ពីមាននរណាម្នាក់ចាប់ទៅកាន់អធិរិបិសាចពពុះបិសាចទាំងអស់នោះពួកវាពិតជាខឹងខ្លាំងមែនទែនហើយពួកវាក៏ចាប់ផ្ដើមវាយប្រហារមកកម្មមនុស្សនៅលើភ្នំមួយនេះយកតែម្ដងពុទ្ធចាទាំងពីរក៏បានជាញញឹមពុទ្ធចាស៊ូក៏ថាតើអធិរិបិសាចមួយនោះវាគឺជាសត្វអណ្ដើកមែនទេនាងក៏តបថាពិតមែនហើយតែហេតុអីបានជាលោកគ្រូដឹងរឿងនេះមិនត្រឹមតែយើងបានឃើញទៅកាន់អធិរិបិសាចម្នាក់នោះប៉ុណ្ណោះទេតែពួកយើងក៏បានឃើញទៅកាន់មនុស្សដែលបានចាប់អធិរិបិសាចផងដែរឬដូច្នេះកញ្ញាលីក៏មានការភ្ជាប់អើលពុទ្ធជ័យក៏ថាអញ្ចឹងឯងឆាប់ចុះទៅលើភ្នំលឿនភ្លាមទៅប្រហែលជាយើងអាចជួបទៅកាន់ពុទ្ធចាចឹងខ្ពស់ម្ដងទៀតកញ្ញាលីក៏បាននិយាយថាអ្នកមិញលោកគ្រូខ្ញុំដឹងថាអ្នកទាំងពីរធ្វើនេះដើម្បីប្រយោជន៍របស់នាងតែពេលនេះវាលឿនខ្លាំងពេកនាងនៅតែមានកិច្ចការជាច្រើនទៀតដែលនាងមិនទាន់បានធ្វើវាពុទ្ធជ័យក៏បាននិយាយថាគ្មានស្រីល្ងងអាកាសមួយនេះវាគឺជាអាកាសមួយនៅក្នុង10000ណាអញ្ចឹងឯងត្រូវតែចាប់យកអាកាសមួយនេះកញ្ញាលីនៅតែពិបាកក្នុងការសម្រេចចិត្តឃើញដូច្នេះទៅហើយពុទ្ធជ័យក៏មានតែចាប់បង្ខំដូចជារឿងទុំទាវនោះទេតែកញ្ញាលីក៏ថាអ្នកមួយវានៅតែមានមនុស្សធម្មតាម្នាក់ទៀតនៅលើកំពូលភ្នំមួយនេះនៅពេលនាងចាស់ចេញនាងបានឃើញទៅកាន់ស្ដេចបិសាចច្រើនខ្លាំងមែនទែនបានរួមទៅកាន់គាត់ពុទ្ធជ័យក៏ប្រាប់ថាគ្រាន់តែជាមនុស្សធម្មតាប៉ុណ្ណោះឯងមិនចាំបាច់ខ្វល់ខ្វាយនោះទេតែបើតាអ្វីដែលឯងបាននិយាយទៅអញខ្លាចគាត់ស្លាប់មែនឬរ៉ែនហៅឯងគួរតែកាត់ចិត្តពីគាត់ទៅពេលនោះពុទ្ធចាស៊ូក៏ថាពុទ្ធចាចង់ខ្ពស់ក៏មិនទាន់ទៅណានោះទេលើដូច្នេះពុទ្ធជ័យក៏ថាវាពិតជាអស្ចារ្យខ្លាំងណាស់ពេលនោះយេហ្វឹងក៏ដើរមកពុទ្ធចាទាំងពីរក៏បានអន់គោរពចំណែកឯកញ្ញាលីវិញពិតជាភ្ជាប់អើវាគឺជាគាត់រួចហើយនាងក៏សួរបញ្ជាក់ថាអ្នកមិញតើនេះគឺជាពុទ្ធចាចង់ខ្ពស់ដែលអ្នកនិយាយមែនទេពុទ្ធជ័យក៏ប្រាប់ឲ្យនាងឆាប់ទៅគោរពពុទ្ធចាភ្លាមទៅកញ្ញាលីក៏លើកឡើងថាតាមពិតទៅ
គាត់ក៏ជាមនុស្សធម្មតាដែលនាងបានលើកឡើងនឹងឯងពុទ្ធចាទាំងពីរក៏ព្យាបឲ្យចប់ចំណែកឯយើងហ្វឹងវិញក៏ថាប៉ុន្មានហើយអ្នកទាំងពីរប្រហែលជាយកច្រឡំហើយតាមពិតទៅខ្ញុំគឺជាមនុស្សធម្មតាប៉ុណ្ណោះខ្ញុំពិតជាអរគុណចំពោះទង្វើរបស់អ្នកទាំងពីរខ្លាំងមែនទែនពុទ្ធចាសួរក៏ថាសូមលោកពុទ្ធចាមិនចាំបាច់សុំទោសនោះទេការដែលយើងបានជួបតែការនេះវាគឺជាពរជ័យដ៏ធំមួយសម្រាប់យើងទៅហើយយីហ្វឹងពិតជាបាក់ក្នុងការនិយាយតែគាត់ក៏បានស្វាគមន៍ទៅកាន់កញ្ញាលីចំណែកឯកញ្ញាលីវិញក៏បានគិតថាចេះតែក៏មិនមានការដោះសំបីតែបន្តិចតែគាត់អាចខ្លាចជាជាងខ្លាំងបានដែររបៀបណាយីហ្វឹងក៏បានគិតថាមើលទៅនាងនៅតែមិនអើពើជាមួយនឹងខ្ញុំកញ្ញាលីក៏បានសួរថាលោកគ្រូអ្នកមិញតើអ្នកទាំងពីរយល់ច្រឡំទេដឹងពុទ្ធយាយក៏ប្រាប់ថាក្មេងសេដងងជំនាញសិលធម៌របស់ឯងវាដូចជារយៈពេលហើយឯងឆាប់តែមើលសត្វអណ្ដើកមួយនេះមើលបន្ទាប់ពីប្រើប្រាស់ធម៌ពុបញ្ញាពិនិត្យមើលទៅនាងពិតជាព្យាបាលខ្លាំងមែនទែនពុទ្ធយាយក៏ប្រាប់ថាគេគឺជាអធិរិបិសាសត្វអណ្ដើករួចហើយកញ្ញាលីក៏បានលោតជង្គង់របស់យីហ្វឹងក៏ឆ្ងល់ហើយថាកញ្ញាលីតើលើជង្គង់ចូលឆ្នាំចិនមែនទេកញ្ញាលីក៏គោរពតែកាន់គាត់យីហ្វឹងក៏ថាកញ្ញាលីអ្នកបាននិយាយថានៅលើភ្នំមួយនេះវាពិតជាមានគ្រោះថ្នាក់នេះឆាប់មើលវាព្រមទៅវាពិតជាមានសត្វចំណាយច្រើនខ្លាំងណាស់ឃើញដូច្នេះពុទ្ធចាសស៊ូក៏ថាមើលទៅពុទ្ធចាចឹងខ្ពស់ពិតជាចាប់អារម្មណ៍ទៅកាន់រ៉ែនហើយរួចហើយពុទ្ធជ័យក៏បាននិយាយថានេះគឺជាក្មួយស្រីរបស់ខ្ញុំដែលនាងមានទេពកោសល្យតាំងពីនៅក្មេងមកម្លេះពុទ្ធចាសស៊ូក៏បន្ថែមថារ៉ែនហើយក៏ជាសិស្សល្អរបស់ខ្ញុំផងដែរនេះយេហ្វងក៏បានដើរចាចេញប្រាប់ថាខ្ញុំនៅតែមានកិច្ចការសំខាន់ជាច្រើនទៀតដែលត្រូវធ្វើអញ្ចឹងខ្ញុំសូមចេញទៅមុនហើយតែគាត់ក៏បានគិតថាទេពកោសល្យខ្លាំងប៉ុណ្ណាក៏ខ្លាំងទៅតែខ្ញុំគឺជាមនុស្សធម្មតាហ្នឹងឃើញដូច្នេះពុទ្ធយាយក៏ថាឥឡូវនេះយើងបានប្រាជ័យឱកាសល្អមួយហើយកញ្ញាលីក៏ថាពិតមែនហើយតែនាងក៏បាននឹកឃើញថាយាយហ្វឹងក៏បានប្រកបវត្ថុវិញ្ញាណមកឲ្យនាងពុទ្ធយាយក៏សួរថាតើថងមួយនេះវានៅឯណានាងក៏តបយ៉ាងខ្លីថាខ្ញុំជ្រុះបាត់ហើយលើដូច្នេះពុទ្ធចាសស៊ូពិតជាអស់សង្ឃឹមនៅក្នុងថងមួយនេះវាប្រកាសជាវត្ថុដ៏បរិសុទ្ធហើយឬថាជាវត្ថុបរិសុទ្ធកញ្ញាលីនឹងក៏ប្រាប់ឲ្យពួកគេឆាប់ស្វែងរកលឿនវាមទៅសេរីបន្ទាប់ក៏បង្ហាញអំពីលបអញ្ឆ្កែអញ្ចឹងទៅហើយស្របពេលជាមួយនឹងគ្នានោះសំឡេងមួយក៏បាននិយាយថាអាចឆ្កែមកទីនេះលើដូច្នេះលបអញ្ឆ្កែក៏ព្យាបាលផងដែរតែគេក៏បានដឹងហើយថានេះមិនមែនជាលបងគ្រងឆ្អឹងទេមែនទេលបងគ្រងឆ្អឹងក៏ប្រាប់ឲ្យគេធ្វើកាយបកាឲ្យសំរុំបន្តិចទៅលបងឆ្កែក៏ចាប់ផ្ដើមអែបអោបទៅកាន់លបងគ្រងឆ្អឹងថាគេក៏ពិតជាសង្ហានិងមានអំណាចខ្លាំងអស្ចារ្យខ្លាំងមែនទែនតែលបងគ្រងឆ្អឹងនៅតែមិនពេញចិត្តដូច្នេះហើយលបងឆ្កែគឺមានតែប្រើសម្លេងខ្ជិលខ្ជួតាក់ទាញទៅកាន់គ្រងឆ្អឹងបែបប៉ុណ្ណោះបន្ទាប់ពីបានស្ដាប់ពីសម្លេងរបស់លបងឆ្កែហើយលបងគ្រងឆ្អឹងក៏អសរថាវាពិតជាល្អណាស់អញ្ចឹងឯងឆាប់ជួយយើងបើកកម្របមួយនេះតិចមកលបងឆ្កែក៏ទទួលបានជាបើកនៅកម្របមួយនេះទទួលបានជោគជ័យហើយវាក៏បញ្ចេញនៅពន្លឺយ៉ាងចាញ់ជាផងដែរបន្តមកលបងគ្រងឆ្អឹងក៏ចាប់ផ្ដើមគុំនៅសារពាង្គកាយរបស់ខ្លួនឡើងវិញតែម្ដងបញ្ចេញនៅអំណាចយ៉ាងអស្ចារ្យលបងឆ្កែក៏បានសរសើរថាបងប្រុសគ្រងឆ្អឹងពិតជាអស្ចារ្យខ្លាំងមែនទែនបើគេមិនមែនជាសត្វឆ្កែឈ្មោះទៅនោះលបងគ្រងឆ្អឹងប្រកាសជាចុចរបស់គេហើយរួចហើយលបងគ្រងឆ្អឹងក៏បាននាំទៅកាន់ឆ្កែតុយរបស់យើងនឹងទៅកាន់ទីកន្លែងមួយលបងឆ្កែក៏បានឆ្ងល់ហើយថាតើនេះមិនមែនជាច្រកទ្វារឈិញសាងទេមែនទេគេក៏បានតបថាមើលទៅឯងពិតជាមានភ្នែកខ្លះយើងគួរតែរងចាំនៅទីនេះហើយបន្តិចទៀតកម្មវិធីប្រកាសជានឹងចាប់ផ្ដើមហើយក្នុងពេលជាមួយនឹងគ្នានោះផងដែរពុទ្ធចាលោកក៏និយាយថាឯងក៏ប៉ះយើងមើលបើមិនបែសារតែឯងនោះទេយើងប្រកាសជាមិនចុចនោះទេយេប៉េក៏បានតបថាអ្នកប្រកាសជាមានការយល់ខុសហើយសៀវស៊ូនិងសៀវយូគេពិតជាមានសមត្ថភាពខ្លាំងណាស់ពុទ្ធចាលោកក៏នៅតែមិនមានការពេញចិត្តយេប៉េក៏បន្តថាអ្នកមិនចាំបាច់និយាយច្រើនពេកនោះទេបន្ទាប់ពីដល់សាកវេគុណអ្នកគួរតែនិយាយពីល្អៗប្រាប់ទៅកាន់ពុទ្ធចាយេផងតែពេលនោះគេក៏មានអារម្មណ៍ថាគេមិនអាចកម្រាស់ខ្លួនបាននោះទេសូម្បីតែដល់ដង្ហើមក៏គេរៀនពិបាកផងដែរតើបរិសុទ្ធខ្មាំម្នាក់នោះគេគឺជានរណាទៅរួចហើយគេក៏បានសួរថាហើយបានជាអ្នកបញ្ឈប់ខ្ញុំលបងក្រុងចឹងក៏តបថាគ្រាន់តែជាស្រមោចគេក៏ពិតជាខឹងខ្លាំងមែនទែនឯងមើងងាយយើងតើឯងមិនដឹងថាយើងនិយាយទៅក៏ជាមេប៉ារបស់និកាយធានកងទេវិញតែគ្មានទេគ្រាន់តែជាម្រាមដៃមួយសោះនិយាយទៅក៏ពិតជាវេទនាដោយសារតែឯងបានធ្វើអាប់ទៅកាន់លោកម្ចាស់របស់យើងអញ្ចឹងហើយឯងមិនចាំបាច់សុំការអភ័យទោសនោះទេលើដូចនេះនិយាយទៅក៏ឆ្ងល់តើខ្ញុំស៊ឺមួយបានទេតើលោកម្ចាស់របស់អ្នកខ្ញុំបានប្រមាថតាំងពីពេលណាទៅលបងក្រុងចឹងក៏បានតបថាឯងមិនបានធ្វើបាបមកការយើងនោះទេក៏ប៉ុន្តែឯងបានធ្វើលោកម្ចាស់របស់យើងអាអន់ស្រពន់ចិត្តហើយក្នុងនាមយើងគឺជាអ្នកអំរើរបស់គាត់ដូច្នេះហើយយើងគួរតែដាក់ទោសទៅកាន់ឯងលើដូច្នេះយាយប៉ៃក៏បានដឹងហើយតាមពិតទៅវាគឺជាកុសលដែលគាត់ពិតជាអាចគ្រប់គ្រងទៅកាន់ព្រះមរណៈដូច្នេះបានមើលទៅគាត់ពិតជាខ្លាំងជាងអ្វីដែលខ្ញុំបានគិតទៅទៀតលបងក្រុងចឹងក៏និយាយថាដោយសារតែឯងបានយល់រឿងរ៉ាវអស់ទៅហើយអញ្ចឹងវាគួរទៅដល់ពេលដែលយើងផ្ដល់នៅអារម្មណ៍ដ៏ជួយចាត់មួយដល់ឯងហើយពេលនោះកញ្ញាជួយយន្តក៏ថាបងប្រុសតោះចាក់ចេញប៉ុន្តែវេទចាលោកក៏ប្រាប់ថាមិនទាន់ចាក់ចេញអីលបងចឹងក៏ថាឥឡូវនេះចាំយើងគិតមើលពីការដាក់ទោសឯងសិនឃើញអាការមួយនេះយាយប៉ៃក៏ថាសូមលោកម្ចាស់ផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតទៅបើជាអ្នកឲ្យគេធ្វើជាអ្នកអំរើបគួរចំណាអាហារក៏គេសុខចិត្តដែរតែលបងឆ្កែក៏បានក្រហើបបន្តិចធ្វើឲ្យគេក៏រត់តែភ័យខ្លាចឥឡូវនេះអ្នកត្រូវការអ្វី
អ្វីក៏គេហ៊ានឲ្យដែរលបងកងចង់ក៏និយាយថាបើឯងចង់ឲ្យយើងអត់តទៅកាន់ឯងអញ្ចឹងឯងគួរតែបង្ហាញភាពស្មោះត្រង់របស់ឯងនឹងមកកាន់យើងមកឬដូច្នេះយាយប៉ៃក៏បានបញ្ចេញនៅទ្រព្យសម្បត្តិរបស់គេនឹងច្រើនខ្លាំងមែនទែនក៏ប៉ុន្តែលបងកងចង់ក៏ចំអកទៅសិនតែជារបស់សម្រាមយ៉ាងហើយណាស់ឯងក៏គួរតែផ្ដល់ឲ្យយើងនៅអាវុធវិញ្ញាណចំនួន1800ផងដែរយាយប៉ៃក៏បានគិតថាតើគាត់ចង់ឲ្យគេស្វែងរកកំណត់ទ្រព្យដ៏កម្របែបនេះនៅឯណាទៅឃើញទឹកមកគេដូច្នេះលបងកងចង់ក៏ថាតើឲ្យមកពេញចិត្តទេមែនទេយាយប៉ៃក៏បានតបថាបាទខ្ញុំសុខចិត្តក៏ប៉ុន្តែជាមួយនឹងកម្រិតនៃការដំដោះរបស់គេវិពជាទៀតអញ្ចឹងហើយគេមានតែខិតខំប្រឹងប្រែងស្វែងរកប៉ុណ្ណោះលបងកងចង់ក៏ថាជាមួយសមត្ថភាពដ៏ការរបស់ឯងនឹងប្រកបជាមួយទទួលបានអាវុធទាំងអស់នោះទេអញ្ចឹងចាំយើងគិតបន្តិចសិនពេលនោះលបងឆ្កែក៏ឲ្យយល់ថាលោកម្ចាស់តើយើងចង់បានក្មេងស្រីយ៉ាងម៉េចដែរឮថាជាក្មេងស្រីលបងកងចង់ក៏ចាប់អារម្មណ៍ផ្លែតែម្ដងអាចឆ្កែពិតជាអស្ចារ្យខ្លាំងមែនទែនឥឡូវនេះយើងបានគិតរួចហើយយើងចង់បានទៅកាន់ក្មេងស្រីរកសម្បត្តិខាងវិញទាំងអស់នោះយើងលែងត្រូវការទេហើយឥឡូវនេះយើងត្រូវការតែក្មេងស្រីតែប៉ុណ្ណោះហើយឯងក៏ត្រូវតែបញ្ជូនក្មេងស្រីទាំងអស់នោះទៅកាន់សាលាក្បាច់គុណក្នុងរយៈពេល7ថ្ងៃបើមិនដូច្នេះទេឯងប្រកាសជាងាប់យាយប៉ៃក៏តបថាកុំបារម្ភអីលោកម្ចាស់ខ្ញុំប្រកាសជានឹងប្រមូលក្មេងស្រីឲ្យអ្នកពេញចិត្តជាមិនខានលបងកងចង់ក៏ថាអញ្ចឹងល្អខ្លាំងណាស់ឯងឆាប់ចេញភ្លាមទៅចំណែកឯអ្នកទាំងពីរវិញក៏គួរតែចាក់ចេញផងដែរតែនៅពេលដែលអ្នកទាំងពីរមកសាលាក្បាច់គុណលើក្រោយកុំភ្លេចយករបស់របរមកជាមួយផងខណៈពេលដែលយាយប៉ៃកំពុងដាក់មេព្រៃនឹងក៏ប៉ះទង្គិចជាមួយនឹងលោកម្ចាស់លោកដែលគេកំពុងជាខឹងអីតែឯងមកមើលផ្លូវទីមកនេះហើយគេក៏បានឆ្ងល់ថាតើនៅទីនោះវាមានរឿងអ្វីកើតឡើងតែបន្ទាប់ពីឃើញទៅកាន់លបងកងចង់ហើយគេក៏ពុះជីកភ័យវាគឺជាគាត់រួចហើយគេក៏ចង់រួចខ្លួនក៏ប៉ុន្តែលបងកងចង់ក៏បានចាប់គេទម្លាក់ចុះក្រោមតែម្ដងទៅដែលធ្វើឲ្យគេក៏បាននិយាយថាលោកម្ចាស់ឥឡូវនេះយើងជួបគ្នាម្ដងទៀតហើយលបងកងចង់ក៏ថាមើលទៅឯងពុះជាក្លាហានណាវាហាក់បីដូចជាមេរៀនឲ្យយើងមកផ្ដល់ឲ្យឯងការពលិកមុនហ្នឹងមិនទាន់គ្រប់គ្រាន់ទេ Master លោកក៏បានតបថាយកច្រឡំមកខ្ញុំពុះជាពេញចិត្តវាខ្លាំងណាស់អាចឆ្កែតែឯងជឿទេខ្ញុំមិនជឿនោះទេអញ្ចឹងបើឯងចង់ចាក់ចេញឯងគួរតែបង្ហាញពីភាពស្មោះត្រង់របស់ឯងហើយជាលទ្ធផល Master លោកក៏ត្រូវបានអស់សម្លៀកបំពាក់ហើយបានជឿទាំងពីរធ្វើបានមកកាន់ក្មេងតូចខ្លាំងម្ល៉េះបន្ទាប់ពីទទួលបានសម្លៀកបំពាក់របស់ Master លោកហើយលបងក្រុងចង់ក៏ពិតជាសង្ហាគួរសមហើយវាក៏បាល់ពេលដែលគេទៅកាន់សាលាក្បាច់គុណដើម្បីមើលទៅកាន់ក្មេងស្រីហើយកាន់មកក្នុងសាលាក្បាច់គុណវិញក្មេងស្រីជាច្រើនក៏បានរាំដោយវាពិតជាស្អាតចំណែកលបងក្រុងចង់វិញបានសរសើរបំផុតពីមាត់ថាអស្ចារ្យខ្លាំងណាស់រួចហើយគេក៏បានបាយប្រាទៅកាន់ចែទាំងអស់នោះផងដែរព្រមទាំងប្រាប់ថាបន្ទាប់មកភ្លេងត្រូវតែបន្តលេងអ្នករាំក៏ត្រូវតែបន្តរាំពេលនោះផងដែរមានចែម្នាក់ក៏បាននិយាយថាលោកម្ចាស់យើងបានរាំនៅកាន់ទីនេះអររយៈពេល2ទៅ3ថ្ងៃហើយបើសិនមកលោកម្ចាស់របស់អ្នកយាយហ្វឹងបានមកដល់នោះអ្នកប្រកាសជាចុចបានស្រីស្អាតអបរត់បែបនេះហើយលបងកងចើងគឺបានភ្លេចអំពីលោកម្ចាស់បាត់ទៅហើយអ្នកមិនចាំបាច់និយាយអំពីលោកម្ចាស់នោះទេក៏ប្រកាសជាវង្វេងក្នុងភ្នំមួយនោះបាត់ទៅហើយតែខណៈពេលដែលគេកំពុងតែសើចនោះក៏មានដៃមួយចាប់មកកាន់ក្បាលរបស់គេតែម្ដងគេក៏បានស្រែកហៅថាអបលោកព្រះរបស់យើងក៏មិនចង់ទុំយូរផងដែរអាចចង្រៃយកយើងបានដឹងហើយថាឯងកំពុងតែបង្កបញ្ហានៅទីនេះឃើញទស្សនវិជ្ជាបែបនេះលបងឆ្កែក៏ពិតជាមានការភ័យខ្លាចយាយហ្វងក៏បាននិយាយថាឯងនៅតែបោកយើងលុយដែលយើងបានខំរកទាំងប៉ុន្មានឯងបែរទៅយកវាទៅឲ្យស្រីទាំងអស់នោះទៅវិញឥឡូវនេះយាយប្រកាសជានឹងបញ្ជូនឯងទៅកាន់ឋានសួគ៌ហើយ80ដៃក៏បានកន្លងផុតទៅលបងកងជើងស្ទើរតែបាយអំពលអំពែចំណែកលបងឆ្កែវិញក៏បាននិយាយឲ្យថាបងប្រុសកងជើងមិនមែនថាខ្ញុំមិនស្មោះត្រង់នោះទេក៏ប៉ុន្តែលោកបញ្ជាពិតជាសាហាវពេកហើយបន្ទាប់ពីវាយយ៉ាងយូរមកយាយហ្វងក៏ពិតជាហត់ផងដែរតែគាត់ក៏បានសម្លឹងឃើញថាសម្បីទៅមួយកាក់ក៏មិនតឹកផងដែរចង្រៃយកឥឡូវនេះឯងជំពាក់យើងហើយដូច្នេះឯងគួរតែផ្ដល់វាមកឲ្យយើងវិញបន្ទាប់មកសម្លេងផ្ទុះជាសន្ធឹកសន្ធាប់ក៏បានបន្លឺឡើងស្ទើរតែកក្រាក់មេរុជាប្រតិពីទៅហើយយាយហ្វងក៏បាននិយាយថាអូយស្ងាត់អារម្មណ៍នៅពេលដែលអត់លុយជីវិតប្រកាសជាគ្មានដំណើរការនោះទេតែហើយបានជាបេះដូងរបស់ខ្ញុំឈឺចាប់អីខ្លាំងម្ល៉េះតើនេះគឺជាអារម្មណ៍នៃការបាត់បង់មនុស្សជាទីស្រឡាញ់មែនទេកាត់មកក្នុងទីក្រុងវិញពុទ្ធចារ្យលោកក៏ថាលោកគ្រូអ្នកមិនបានស្ដាប់បញ្ជារបស់ខ្ញុំនោះទេ Master លោកក៏ថាតើឯងគិតថាយើងមិនអាចយកអង្កាំភ្លើងមួយនោះបានមែនទេស្ដាប់យើងបានច្បាស់យើងមិនខ្វល់ថាអ្នកមានគុណរបស់ឯងនឹងគឺជានរណានោះទេយើងប្រកាសជានឹងយកនៅអង្កាំភ្លើងមួយនោះឲ្យតតែបានពុទ្ធចារ្យលោកក៏បានគិតថាតើនេះគឺជាអត្តពលដែលគាត់បានដើរបង្ហាញចិញ្ចាំងពេញមួយយប់មែនទេ Master លោកក៏បន្តបើសិនបើគាត់មិនប្រកល់នៅអង្កាំភ្លើងមកឲ្យយើងនោះទេយើងប្រកាសជានឹងបំផ្លាញសាលាក្បាច់គុណរបស់គាត់នោះដូចផ្ទាល់ពុទ្ធចារ្យលោកក៏រំលឹកថាលោកគ្រូក៏មកឯងគឺជាយាយហ្វឹងមែនទេយាយហ្វឹងក៏បានតបថាតើអ្នកគឺជាណា
แต่អ្នកទាំងពីរមកទីនេះក្នុងគោលឡើងໄວយើងគឺជានរណាមែនឯងមើលទូករបស់យើងទៅនេះគឺជាសាក់ជីងចក់យេហ្វាំងក៏បានគិតថាចយជីងចក់ស្អីគេហ្នឹងរួចហើយក៏បានតបថាមកបងប្រុសឈិញសាងចូលមកក្នុងអង្គុយលេងសិនមកចំណាយតាកញ្ចាក់ឯងវិញខ្ញុំមិនស្គាល់ទេចឹងឆាប់ចាក់ចេញទៅឬសំដីដូចនេះ Master Lu ក៏ពិតជាខឹងឯងចឹងមើលងាយមកកាន់យើងមែនទេនៅក្នុងករណីមួយនេះឯងកំពុងទោសថាយើងជាមនុស្សឆ្លើយអសោះយេហ្វាំងក៏សួរថាតើអ្នកកំពុងតែធ្វើអ្វីតើយើងចង់ធ្វើអ្វីមែនទេឯងឆាប់យកនៅអង្កាមភ្លើងចេញភ្លាមមកបើមិនដូច្នេះទេឯងតែបន្ទាប់ពីឃើញលបងកងចឹងភ្លាមគេក៏ព្យាបាលខ្លាំងមែនទែនអូ my god គាត់ម្ដងទៀតហើយរួចហើយគេក៏បានលុតជង្គង់ឥឡូវនេះខ្ញុំខុសហើយយេហ្វាំងក៏ឆ្ងល់តើអ្នកចាំមានន័យថាយ៉ាងម៉េច Master Lu ក៏បានប្រកល់នៅចិញ្ចៀនផ្ទុករបស់គាត់ព្រមទាំងនិយាយថាចាប់ទុកវាថាជាការសំទោសរបស់ខ្ញុំទៅចោលរួចហើយក៏បានដាក់មេប្រួយព្រមទាំងបាននិយាយបន្ថែមទៀតថាប្រហែលខ្ញុំមិនវិលត្រឡប់មកកាន់ជីវិតនេះទៀតទេលីហើយទីក្រុងជើងពីងតែពេលនោះយេហ្វាំងក៏បានគាត់តើអ្នកចង់ទៅណាការនិយាយរបស់អ្នកវាពិតជាចម្លែកខ្លាំងមែនទែនអញ្ចឹងតើអ្នកនៅទីនេះដើម្បីអ្វី Master Lu ក៏បានតបថាខ្ញុំគ្រាន់តែមកមើលទីនេះតើយេហ្វាំងនៅតែមិនជឿតើឯងគិតថាយើងជឿការកុហករបស់ឯងនឹងមែនទេស្រាប់តែពេលនោះក្រុមពុទ្ធចារ្យ Lu ក៏ហៅតែកាន់គាត់យេហ្វាំងក៏ថាអូអ្នកទាំង3ឃើញដូច្នេះ Master Lu ក៏ព្យាបាលខ្លាំងមែនទែនអធិរាជ3គុណចំនួន3នេះពុទ្ធចារ្យ Wu ក៏បានលើកឡើងថាពេលមុនអ្នកបានប្រាប់ឲ្យខ្ញុំនឹងមកធ្វើចំការនៅខាងក្រៅផ្ទះរបស់អ្នកឥឡូវនេះខ្ញុំបាននាំបងប្អូនរបស់ខ្ញុំមកកាន់ទីនេះហើយយេហ្វាំងក៏បានតបថាជាការពិតណាស់ឮដូច្នេះ Master Lu ក៏បានកញ្ញាញ់ខួរយកតែម្ដងចំណែកឯពុទ្ធចារ្យ Lu វិញក៏បានគិតថាហើយបានជាខ្ញុំមិនមានការព្យាបាលអញ្ចឹងតើវាមានន័យថាខ្ញុំបានធំឡើងហើយមែនទេពុទ្ធចារ្យ Wu ក៏បាននិយាយថាលោកពុទ្ធចារ្យអើយតាមពិតទៅខ្ញុំមិនអាចយកឈ្នះទៅកាន់ពួកគេទាំងពីរនាក់បាននោះទេចំណែកឯ Master Lu វិញក៏រត់តែភ្ញាក់បានបន្ថែមទៀតក៏ព្រោះថាអធិរាជក្បែរគុណដល់ខ្លាំងពួកកែពីរនាក់បើជីមកធ្វើកិច្ចការចំការទៅវិញយេហ្វាំងក៏បានគិតផងដែរថាតើអ្នកទាំងពីរនេះពិតជាចង់ធ្វើជាកសិករចិញ្ចឹមជីវិតមែនឬតែបើតាមស្នាមញញឹមដែលពួកគេបានបញ្ចេញមកនេះគឺជាស្នាមញញឹមដែលចេញពីកៅអៅបេះដូងរបស់ពួកគេដែលវាពិតជាធ្វើខ្ញុំមានការរំភើបរួចហើយក៏បាននិយាយថាវាមិនអីនោះទេចឹងអ្នកទាំងអស់គ្នាអាចធ្វើការនៅថ្ងៃនេះបានប៉ុន្តែអ្នកទាំងអស់គ្នាបានយកឧបករណ៍មកជាមួយដែរឬទេពួកគេក៏បានកវីក្បាលដូច្នេះទៅហើយយេហ្វាំងក៏បាននិយាយថាអីនោះទេចាំខ្ញុំធ្វើឲ្យក៏បានដែររួចហើយក៏បានទៅធ្វើបែរស្មាងក្រោយមកក៏បានកន្លងផុតទៅក៏ចំនួន3ក៏បានធ្លាក់ទៅដៃរបស់ពុទ្ធចារ្យទាំង3ផងដែរតែពួកគេក៏ពិតជាមានការព្យាបាលដែលមិនរំពឹងទឹកនោះទេថាដែលទទួលបាននៅអាវុធវេទមន្តដ៏អស្ចារ្យបែបនេះយេហ្វាំងក៏បានសួរថាតើទាំង3ពេញចិត្តទេពុទ្ធចារ្យ Wu ក៏បានតបថាខ្ញុំពិតជាពេញចិត្តខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំពិតជាមិនចង់ហ៊ានប្រាណយេហ្វាំងក៏ប្រាប់ទៅថាបើចប់ទាំងអស់នៅវាខូចអ្នកទាំងអស់គ្នាមិនចាំឲ្យព្រះបរមនោះទេវានៅតែមានច្រើនទៀតនៅក្នុងឃ្លាំងពុទ្ធចារ្យទាំង3ក៏រត់តែព្យាបាលយេហ្វាំងក៏បានគិតថាវាគ្រាន់តែជាឧបករណ៍ធ្វើការសកម្មមួយចំនួនប៉ុណ្ណោះហើយអ្វីបានជាពួកគេព្យាបាលខ្លាំងម្ល៉េះតែមិនអីនោះទេឥឡូវនេះមនុស្សស្មោះត្រង់ទាំង3នាក់ពួកគេបានតែធ្វើការអត់ទៅហើយអញ្ចឹងវានៅសារតែមនុស្សដែលមិនស្មោះត្រង់ម្នាក់នេះប៉ុណ្ណោះដែលខ្ញុំត្រូវតែដោះស្រាយជាមួយហើយគាត់ក៏និយាយយ៉ាងកំណាយថាប្រាប់យើងភ្លាមមកតើឯងមកទីនេះក្នុងគោលនឹងអ្វី Master Lu ក៏បានលន់មកថាខ្ញុំពិតជាមិនអាចទ្រាំទ្រជាមួយនឹងកម្លាំងសម្ពាធដ៏ខ្លាំងបែបនេះនោះទេដូច្នេះគេត្រូវតែគិតអំពីវិធីសាស្ត្រដើម្បីរស់បន្តមកសេរីរឿងនិភេទមួយនេះគឺត្រូវបានកត់ចាប់ឲ្យត្រឹមនឹងគឺមានតែរងចាំទស្សនានិងភាពបន្តទៀតជាមួយនឹងអត់មាននោះទេហើយអត់មានក៏សូមអធិស្ឋានខ្លាំងមែនតើតែការចេញវីដេអូវាមានរយៈពេលយូរអញ្ចឹងទៅក៏ព្រោះថាអត់មានការរវល់បន្តិចបន្តួចនឹងឯងហើយក៏អរគុណទៅកាន់គ្នាយើងមួយរូបផងដែរដែលបានឧបត្ថម្ភមកកាន់អត់មានចំនួន 2000 រៀលសម្រាប់អ្នកខ្លះរងណាដែលចង់ឧបត្ថម្ភមកកាន់អត់មានអីគឺឲ្យឧបត្ថម្ភតាមរយៈ QR Code ខាងលើនេះបានអត់មានគឺមានតែអរគុណនឹងជូនពរដល់ទាំងអស់គ្នារកស៊ីទៅទៀតមានបានទៅណាបកណាប្រកបដោយសុខសុវត្ថិភាពពេលនេះពីសំណាក់ admin បាយជួបគ្នានៅក្នុងវីដេអូក្រោយ